ពេលលេងនេះទៀតជិះខំព្រោះជិះព្រោះទឹកថ្លាល្អណាស់ទៅទឹកខែក៏ល្អដែរនេះទឹកខំព្រោះមកThank you.
អឺកោលកោលឹបខ្លាំងមែនហើយរៀង